ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននោះគឺមានចំណងជើងថាសូមបងប្អូនពិចារណាតើយល់យ៉ាងណាបន្ទាប់ពីមានការប្រៀបធៀបលោកវិរៈសណីត្រីសានបន្ទឿនទៅនឹងទាហាននៅតាមព្រំដែនបាទគឺលោកសានបន្ទឿនខ្លាចជាវិរៈសណីត្រីគឺល្បីតែម្ដងបាទដូចដែលប្រិយមិត្តបានដឹងហើយថានៅក្នុងពេលថ្មីថ្មីនេះលោកសានបន្ទឿនចាងវាងសារព័ត៌មានសម្លេងស្នេហាជាតិបានបញ្ជាក់ប្រាប់សារព័ត៌មានថ្មីថ្មីថាតាមទូរស័ព្ទថាគឺនារសៀលថ្ងៃទី13ខែមករានេះថាបុគ្គលឈ្មោះសានបន្ទឿនដែលទទួលបានការតែងតាំងបញ្ចូលក្របខ័ណ្ឌក្នុងប្រកុលធរណរៈស័កថ្នាក់វិរៈសណីត្រីនាយទាហាននៃកងយោធាយុទ្ធពលខេមរៈភូមិន្ទមិនមែនជារូបលោកនោះទេបាទលោកចាងវាងបានច្រានចោលដំណឹងនេះបន្ទាប់ពីមានសេចក្តីប្រកាសមួយរបស់ក្រសួងការពារជាតិដែលចុះហត្ថលេខាដោយសម្ដេចទៀបបាញ់ស្ដីពីការតែងតាំងបញ្ចូលក្របខ័ណ្ឌមន្ត្រីឈ្មោះសានបន្ទឿនត្រូវបានចែករំលែកតាមបណ្ដាញសង្គមហើយជាក់ស្ដែងគឺមានករណី Facebook មួយដែលមានឈ្មោះថាកឹមគិនសាគឺបានបង្ហោះសារនៅលើបណ្ដាញសង្គមផ្ទាល់ខ្លួនរបស់ខ្លួនថាគឺចាញ់ទាំងអាច្រាស់ស្រា ABC រាល់ថ្ងៃផងអាវាស័កសមណាស់ថាហេតុអ្វីទៅបានជាអញ្ចឹងកើតនោះហាហាមេដឹកនាំយ៉ាងម៉េចវារើសបានកូនចៅរបៀបហ្នឹងបាទនេះគឺជាការករណីមានការបញ្ចេញមតិនិងប្រៀបធៀបលោកសានបន្ទឿនទៅនឹងមន្ត្រីនិងទាហានតាមព្រំដែនដែលធ្វើការវឹកហាត់និងធ្វើការយ៉ាងលំបាកប៉ុន្តែយ៉ាងណាមិញគឺលោកសានបន្ទឿនគឺបានត្រូវគាត់បានបញ្ជាក់នៅតាមទូរស័ព្ទទៅប្រាប់ភាសាព័ត៌មានផងដែរថាលោកមិនមែនជាមនុស្សម្នាក់ដែលត្រូវតែងតាំងជាវិរៈសណីត្រីនោះទេគឺជាមនុស្សផ្សេងទេប៉ុន្តែយ៉ាងណាមិញគឺយើងមិនទាន់ដឹងយ៉ាងម៉េចឲ្យពិតប្រាកដនោះទេបើសិនជាមានព័ត៌មានអីថ្មីបន្តទៀតខ្ញុំបាទនឹងយកមកជូននៅប្រិយមិត្តទាំងអស់នៅតាមដានកំសាន្តផងដែរនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទព័ត៌មានទី2គឺមានចំណងជើងថាបងស្រីនាំភ្ញៀវមកលេងផ្ទះញ៉ាំអីតិចតួចប្អូនប្រុសញៀនឆ្នាំបង្ករឿងបោកធុងតកោនិងក្រឡាប់តុកភ្ញៀវកំពុងតែញ៉ាំអីផ្អើពេញផ្ទះកាលពីវេលាម៉ោង 20:30 នាទីយប់នៅថ្ងៃទី12ខែមករាឆ្នាំ2019នេះស្ថិតនៅក្នុងភូមិប៉ប្រក់ខាងជើងកាកាប1ខណ្ឌពោធិ៍សែនជ័យមានហេតុការណ៍ភ្ញាក់ផ្អើមួយដោយបុរសម្នាក់មានឈ្មោះថាខឹមសុភាហៅពេអាយុ28ឆ្នាំមុខរបរមិនប៉ិតប្រកបត្រូវបានសមត្ថកិច្ចចោធ្វើការឃាត់ខ្លួនតាមពាក្យបណ្ដឹងរបស់ស្ត្រីម្នាក់មានឈ្មោះថាខឹមសុជាតិអាយុ37ឆ្នាំជាមេផ្ទះបន្ទាប់ពីរូបនាងបានធ្វើពិធីជប់លៀងបន្តិចបន្តួចនៅក្នុងផ្ទះហៅមិត្តភ័ក្ដិ5ទៅ6នាក់មកហូបចុកផងពេលកំពុងហូបចុកស្រាប់តែប្អូនប្រុសដែលបង្កខាងលើបានបើកសំឡេងធុងបាសឬសំឡេងខ្លាំងពេលនោះគាត់ក៏ស្ដីឲ្យធ្វើឲ្យប្អូនគាត់ដែលជាជនបង្កខឹងបានលើកធុងតកក់ក្រវ៉ាត់គប់សំដៅមកកាន់គាត់តែខុសហើយក៏បានលើកតុកដែលភ្ញៀវកំពុងតែហូបបំបាសចោលដោយទ្រាំនៅទង្វើប្អូនប្រុសខាងលើនេះមិនបានក៏ប្តឹងសមត្ថកិច្ចនេះឲ្យចោះខាត់ខ្លួនទៅសាកសួរនៅប៉ោះតែម្ដងភ្លាមៗបាទគឺប្អូនប្រុសប្រភពដដែលបានបន្តទៀតថាប្អូនប្រុសគាត់ខាងលើនេះគឺជាក្មេងប្រើប្រាស់គ្រឿងញៀន
ហើយកន្លងមកតែងតែរករឿងវាបំផ្លិតបំផ្លាញទ្រព្យសម្បត្តិនៅក្នុងផ្ទះជាញឹកញាប់ប៉ុន្តែឪពុកម្ដាយគាត់ចិត្តមិនដាច់ពីព្រោះមានកូនប្រុសតែម្នាក់និងជាកូនបើផងតែលើកនេះគឺដោយសារតែទង្វើដដែលដដែលទើបគាត់ក៏សម្រេចចិត្តហៅសមត្ថកិច្ចចុះឃាត់ខ្លួនតែម្ដងបច្ចុប្បន្នពលរដ្ឋខាងលើត្រូវបានសមត្ថកិច្ចឃាត់ខ្លួនម្ដងអាសន្ននៅអធិការដ្ឋាននគរបាលពោធិ៍សែនជ័យបាទនេះគឺជាការករណីមួយប្អូនប្រុសគឺញៀនឆ្នាំគឺបងស្រីគ្រាន់តែហៅពួកម៉ាក់ទៅផឹកស៊ីលេងសប្បាយជួបជុំជាពិធីជប់លៀងតិចតួចគឺបានបង្កជាហិង្សាបោកប្រាស់ធុងតកបំបាស់ទុកភ្ញៀវបាទគឺភ្ញៀវមិនដឹងជាភ័យយ៉ាងណានោះទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់ទៅតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទកុំដាច់ចិត្តអស់រំលងអីបងប្អូនអាណិតគាត់ណាស់បងប្អូនពីការ2នាក់ចង់បានរទេះរុញនឹងគេសូមបងប្អូនជួយពួកគាត់ផងបាទកាលពីម្សិលមិញនេះគឺនៅលើបណ្ដាញសង្គម Facebook បានធ្វើការបង្ហោះរូបភាពដ៏គួរឲ្យអាណាចអាធមជាខ្លាំងនៅពេលដែលបានឃើញរូបភាពរបស់ប្អូនប្រុសបងប្អូនពីការកំពុងតែជួបនឹងការលំបាកជាខ្លាំងនិងសូមអំពាវនាវទៅដល់សប្បុរសជនមេត្តាជួយជារទេះដល់ពួកគាត់ទាំងពីរអ្នកផងបើយោងតាមករណី Facebook មួយដែលមានឈ្មោះថាបញ្ញារិទ្ធកូនខ្មែរបានធ្វើការបង្ហោះវីដេអូនិងរូបភាពរបស់បងប្អូនទាំងពីរនាក់ព្រមទាំងបានបង្ហោះសារសូមអំពាវនាវដល់សប្បុរសជនមេត្តាជួយទៅដល់ប្អូនផងដោយនៅក្នុងករណី Facebook បានរៀបរាប់យ៉ាងដូចនេះថាជួយแชร์ម្នាក់មួយផងណាបងប្អូនក្មេងទាំងពីរនាក់គឺកំពុងតែត្រូវការរទេះពិការខ្លាំងណាស់សូមបងបងជួយឧបត្ថម្ភខ្លះផងឃើញហើយរន្ធត់នៅក្នុងចិត្តជាខ្លាំងពិការទាំងពីរនាក់បងប្អូនតែម្ដងអាសូរណាស់ពិការគឺតាំងពីកំណើតប្អូនប្រុសសួនពិសាលអាយុ17ឆ្នាំពិការជើងទាំងពីរនិយាយមិនកើតប្អូនស្រីឈ្មោះសួនកាមេរ៉ាអាយុ14ឆ្នាំពិការជើងទាំងពីរដូចគ្នានិងនិយាយបានតិចតិចប្អូនរស់នៅក្នុងភូមិជ្រៃកោងកើតឃុំខ្នាឆ្មាស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងសូមបងប្អូនសប្បុរសជនមេត្តាជួយឧបត្ថម្ភខ្លះផងបើបងប្អូនសប្បុរសជនណាមានបំណងចូលរួមឧបត្ថម្ភគឺអាចទំនាក់ទំនងអាត្មាភាពតាមរយៈ012-31-35-19 និង098-31-35-19បាទនេះគឺជាការអំពាវនាវទៅដល់សប្បុរសជនទាំងអស់ដែលមានចិត្តសប្បុរសធម៌គឺចង់ជួយទៅដល់ក្មេងប្រុសទាំងពីរដែលគាត់បានពិការភាពតាំងពីកំណើតគាត់ត្រូវការរទេះរុញគាត់បានសំណូមពរបែបដូច្នេះដែរបាទបើសិនជាមានព័ត៌មានអីថ្មីទៀតខ្ញុំបាទនឹងបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានបន្តបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់បាទព័ត៌មានទី4គឺមានចំណងជើងថាអស់ទាស់ហ្មងតារាសម្ដែងស្រីមេធំបានចូលរោងការតាមបែបប្រពៃណីថៃពេញដោយក្តីស្រឡាញ់សូមអបអរសាទរចំពោះកូនក្រមុំនិងកូនកំឡោះដែលជាតារាសម្ដែងធំឈ្មោះវិជ្ជរាណុនបាទនិងអតីតសង្សាររបស់គេគឺពួច័ន្ទច័ន្ទដែលបានរៀបអពីពិពីរួចហើយនៅថ្ងៃទី12ខែមករាឆ្នាំ2019នេះអពីពិពីនេះគឺធ្វើតាមពិធីប្រពៃណីថៃដែលមានភាពកក់ក្ដៅជាមួយនឹងក្រុមគ្រួសារសាច់ញាតិនិងមិត្តភ័ក្ដិជិតស្និទ្ធដែលបានមកធ្វើជាសាក្សីសេចក្តីស្រឡាញ់របស់អ្នកទាំងពីរភរិយារបស់កូនកំឡោះដែលនាងមានជំងឺក្រពេញទីរ៉ូអ៊ីតដែលធ្វើឲ្យរាងកាយមានទម្ងន់ទ្វេដងរហូតតរតែនាងខ្វះទំនុកចិត្តប៉ុន្តែទម្ងន់នៃរាងកាយគឺមិនធ្វើឲ្យសេចក្តីស្រឡាញ់នៃគូស្នេហ៍មួយគូនេះអន់ថយចិត្តនឹងគ្នាឡើយពួកគេទាំងពីរគឺនៅតែស្រឡាញ់គ្នាដោយពេញទៅដោយសុភមង្គលណាស់ទោះបីជាភរិយាជាប្រពន្ធមានមិត្តធំក៏ពិតមែន
កស្វាមីនាងបានផ្ដល់ភាពកក់ក្ដៅនិងសុភមង្គលសម្រាប់អនាគតគ្រួសាររបស់ពួកគាត់ពួកគាត់ផងដែរក្តីស្រឡាញ់គឺមិនសំដៅទៅលើទ្រព្យសម្បត្តិហើយនិងសម្រស់ទេអ្វីដែលសំខាន់គឺការយល់ចិត្តគ្នានិងផ្ដល់សុភមង្គលឲ្យគ្នាទៅវិញទៅមកនិងផ្ដល់តម្លៃឲ្យគ្នាប្រកបទៅដោយភាពទទួលខុសត្រូវបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង4ត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បាទសូមអរគុណសូមគោរពលា